go back នឹងត្រឡប់ក្រោយ on one's word នឹងសម្ដីរបស់ខ្លួនឯងអញ្ចឹង go back on one's word ប្រែថាលេបសម្ដី I hope ខ្ញុំសង្ឃឹមថា you won't you will not អ្នកនឹងមិន go back on your word អ្នកនឹងមិនលេបសម្ដីរបស់អ្នកអើយថ្ងៃនេះបានតនុយសង្ហាមួយថ្ងៃមកការពួកម៉ាក់ធ្វើខ្លួនមកអស់ទាស់ញាក់សាច់ធ្វើដែរហ្នឹងបងប្អូនអូយបាទហើយឡាននេះមិនមែនឡានខ្លួនឯងបងប្អូនឡានខ្ចីគេណាបងប្អូនបាទអញ្ចឹងក៏បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសបែរសម្រាប់ថ្ងៃយើងទាំងអស់គ្នាហើយថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាថ្មីហើយបងប្អូនបាទហើយខានជួបគ្នាយូរថ្ងៃហើយចូលលើប្រហែលជា2អាទិត្យទេណាបងប្អូនបាទដោយសារតែខ្ញុំមានបញ្ហាសុខភាពច្រើនបើរយៈឆ្នាំចូលឆ្នាំនេះឈឺច្រើនបងប្អូនបាទអត់ដឹងកាត់អីយើងវ័យយើងទៅដល់ពេលត្រូវឈឺបងប្អូនបាទអូខេចឹងចង់ខាត់ក៏មិនបានវាឈឺបងប្អូនបាទប្រហែលជាដោយសារតែខ្ញុំខានហាត់ប្រាណយូររយៈពេលមួយខែចុងក្រោយនេះខ្ញុំខំទៅសេសភៅពេកចឹងទៅដាច់យប់ផងនៅយើង stay up late ពេកបាទឥឡូវខ្ញុំចាប់ផ្ដើមកែទម្លាប់បានតិចទេបងប្អូនបាទអូខេចឹងហើយខ្ញុំបាទសូមអរគុណច្រើនបងប្អូនអ្នកកូនសិស្សយើងណោះបាទសម្រាប់ការជួយ like ជួយ share វីដេអូហើយជាពិសេសលោកឪពុកអ្នកម្ដាយដែលបានជួយឧបត្ថម្ភនៅក្នុងការធ្វើវីដេអូមេរៀននេះណាបាទអូខេតោះសម្រាប់បងប្អូនយើងដែលមានសភៅនេះនៅក្នុងដៃណាបងប្អូនបើកមកទំព័រទី79ហើយបងប្អូនដែលអត់ទាន់មានអាចជាវនៅក្នុង page ដេករៀនណាបងប្អូនតាក់ទងចូល page ដេករៀនទៅហើយមានហើយយើងមានរៀនមួយគ្នាតិចបងប្អូនបាទសบายបងប្អូនបាច់ប្រញាប់ទៅណាទេបាទតិចបាទអូខេអញ្ចឹងយើងមកមើលclear ដំបូងដែលយើងរៀនហើយ clear ដែលយើងរៀនថ្ងៃនេះគឺពាក្យថាតន្ទឹងរង់ចាំយើងច្រើនពាក្យប្រើពាក្យ wait ក៏ប៉ុន្តែមានពាក្យមួយគេប្រើពាក្យថា look forward to something នេះមានន័យថារង់ចាំអីមួយឬក៏ doing something បងប្អូនត្រូវចាំថាពាក្យថា doing something នេះវាអត់មានអីទេក្រៅតែពី verb ing បានន័យថា look forward to អីមួយឬក៏ look forward to ធ្វើអីមួយអញ្ចឹងបងប្អូនបាទឥឡូវយើងមកមើលឧទាហរណ៍បានស្រួលយល់អានេះខ្ញុំប្រើពាក្យថាខ្ញុំតន្ទឹងរង់ចាំជួបអ្នកក្នុងពេលឆាប់នេះក្នុងតែប៉ុន្តែនៅកន្លែងនេះបងប្អូនបាទជាស្រ័យណាស់បាទដោយសារខ្ញុំទាញទៅវាធ្លាក់ទៅខាងនោះអញ្ចឹងកន្លែងនេះគេប្រើពាក្យថា I am looking forward to seeing you soon ជាធម្មតាតាមក្បួនរបស់គេកាលណាបើប្រើបន្ទាប់ពី to នេះបើកិរិយាសព្ទគឺកិរិយាសព្ទ zin អត់មានមក to seeing to reading អីទេ I want to read អត់អាចនិយាយថា I want to reading បានទេក៏ប៉ុន្តែក្នុងករណីមួយនេះគឺជា phrase របស់វាបានន័យថា phrase របស់វាគឺត្រូវចាំអញ្ចឹងជាធម្មតាដូចខ្ញុំនិយាយថា I want to eat rice I want to learn English អត់និយាយថា I want to learning ទេក្បួនវាអញ្ចឹងក៏ប៉ុន្តែកន្លែងនេះគឺទម្រង់របស់វាអញ្ចឹងបងប្អូនយើងត្រូវចាំវាជា phrase look forward to បើកិរិយាសព្ទថែម ing បើអត់ទេថែម noun តែម្ដងណាអញ្ចឹង I'm looking forward to seeing you soon បែរថាខ្ញុំតន្ទឹងរង់ចាំជួបអ្នកឆាប់ក្នុងពេលឆាប់នេះណាខ្ញុំតន្ទឹងរង់ចាំជួបអ្នកក្នុងពេលឆាប់នេះយើងប្រើពាក្យហ្នឹង I am looking forward to seeing you soon ចុះបើយើងចង់និយាយថាខ្ញុំតន្ទឹងរង់ចាំទទួលដំណឹងត្រឡប់ពីអ្នកវិញឆាប់នេះ I am looking forward to hearing back from you here H E A R I N G ហ្នឹងគឺ hearing back from you ចឹងមកឬក៏ getting information back from you ចឹងមកបងប្អូនបាទស្រីតែយើងដាក់ទេឡើងហ្នឹងណាបាទមកមើលឧទាហរណ៍មួយទៀតខ្ញុំតន្ទឹងរង់ចាំឱកាសដើម្បីជួបអ្នកដោយផ្ទាល់ណែអញ្ចឹងកន្លែងនេះ I'm looking forward to an opportunity to see you in person កន្លែងនេះហេតុអីក៏មិនដាក់អត់មានឃើញ verb ing បន្ទាប់ពី looking forward to verb ing ដូចខ្ញុំជម្រាបបងប្អូនចឹងថា looking forward to នេះបើសិនជាមិនមែនជាកិរិយាសព្ទទេវាជានាមណា
an opportunity នេះដូចជាឱកាសមួយវាអត់ជាកិរិយាសព្ទទេតែបើសិនជាកិរិយាសព្ទ see គឺ seeing ដូចខាងក្រោយមិនអញ្ចឹងណាបាទអញ្ចឹងI'm looking forward to an opportunity to see you in person ណាបងប្អូនបាទអញ្ចឹងប្រែថាខ្ញុំទន្ទឹងរង់ចាំនៅឱកាសដ៏ល្អណាមួយដើម្បី see you in person ជួបលោកគ្រូឬក៏ជួបអ្នកជួបអូនជួបស្អីដោយផ្ទាល់ចឹងមកណាឱកាសណាមួយល្អគឺខ្ញុំនឹងទៅជួបដោយផ្ទាល់ឡើយ so I'm looking forward to an opportunity to see you in person alright បាទមកមួយទៀតគេហៅថាដុតបំផ្លាញមួយចង្រៃមិនដុតបំផ្លាញចោលណាបងប្អូនបាទអាហ្នឹងគេប្រើពាក្យថា burn down burn អីមួយ down ណាបងប្អូនបាទមិន fire ណា fire បាញ់មិនឬក៏បណ្ដេញចេញពីការងារអញ្ចឹង burn something down បាទដុតបំផ្លាញបងប្អូនបាទអាបំផ្លាញអាកូនខ្លះទៅបើជាកើតស្អីឃើញកញ្ញាណាមួយនោះគេលេងហ្គេមមួយដាក់ទូរស័ព្ទវាយ challenge ណាបងប្អូនវាយទូរស័ព្ទឲ្យបែកមិនតន់ចេះរលុយផងហ្នឹងគឺឯងឯណាអើយកូនមេឪពុកឲ្យកូនមេឪពុកមនុស្សប្រមឹកម្នាក់នោះឬក៏ជនប្រមឹកម្នាក់នោះក៏បានដែរណាបងប្អូនបានដុតបំផ្លាញផ្ទះឪពុកម្ដាយរបស់គាត់ចោលដុតលេងសង្វឹងបងប្អូនបាទនេះកូនមាសកូនពេជ្របាទមានណាបងប្អូនមិនមែនមាននៅក្នុងប្រយោគទេណាមានមែន so that drunkard ហ្នឹងប្រែថាពាក្យថា drunkard ហ្នឹងប្រែថាជនប្រមឹកណាដែលវឹងខួបប្រាំងខួបភាសាហ្នឹងគេហៅថា drunkard so that drunkard burned down his parents house បាទចាំប្រែថាជនប្រមឹកម្នាក់នោះបានដុតបំផ្លាញ burn down his parents house គេថាផ្ទះឪពុកម្ដាយរបស់គាត់យើងប្រែត្រឡប់អញ្ចឹងណាអូខេបាទថានាងខឹងប្តីនាងអញ្ចឹងនាងដុតថតចោលខ្ទេចណាយើងអាចនិយាយថា she was angry or she was mad at her husband so she burned down all her photos with her husband អូខេដុតខ្ទេចគ្មានសល់ទេបងប្អូនបាទខឹងបាទហើយចាំត្រូវគ្នាវិញទៅថតទៀតអូខេគាត់ត្រូវបានចោទប្រកាន់ក្នុងករណីដុតបំផ្លាញសាលារៀនបាទអានេះអញ្ចឹងគេប្រើជា past simple passive អូខេ he was accused of គាត់ត្រូវបានណា he was accused of គាត់ត្រូវបានគេចោទបំផ្លាញពីបទអីគេ burning down the school អញ្ចឹងបន្ទាប់ពី of នេះបងប្អូនអានេះបើកិរិយាស្រាប់ទៅ time ing អត់អាចនិយាយថា he was accused of burn down the school ទេបន្ទាប់ពី of នេះបើកិរិយាស្រាប់ទៅ time ing burning down អូខេអាហ្នឹងគឺជាតម្រងរបស់វារៀនចំណាំបារាបងប្អូនណាបាទឧទាហរណ៍ថាគាត់ត្រូវបានគេចោទពីបទអីគេលួចលុយណាលួចទូរស័ព្ទនៅដទៃឧទាហរណ៍ណាអញ្ចឹងអាលួចទៅអង់គ្លេសថាម៉េចគេហៅថា steal S T A E A L អញ្ចឹង he was accused of steal ទៅជា stealing ណាចុះបើសម្លាប់ he was accused of kill ទៅជា killing his wife his អីចឹងមកហ្នឹងវាដូរអញ្ចឹងណាបាទយើងរៀនចំណាំទៅបានហើយបាទមកឃ្លាមួយទៀតគេថាលេបសម្ដីបាទពាក្យថាលេបសម្ដីបងប្អូនលេបសម្ដីគេថា go back on one's word បាទ go back ហ្នឹងត្រឡប់ក្រោយ on one's word ហ្នឹងសម្ដីរបស់ខ្លួនឯងអញ្ចឹង go back on one's word ប្រែថាលេបសម្ដីនិយាយគេថានិយាយឲ្យមិនធ្វើដូចជាណា break promise ហ្នឹងបងប្អូនបាទអូខេលេបសម្ដីខ្លួនឯងដែលមើលទីហោខ្ញុំបានប្រាប់នាងថាខ្ញុំនឹងជួយដូច្នេះហើយខ្ញុំមិនអាចលេបសម្ដីទេបាទប្រាប់ថាជួយហើយមិនអាចលេបសម្ដីទៅជាមិនជួយវិញបានទេខ្ញុំប្រាប់រួចខ្ញុំនិយាយរួចហើយណា I cannot break my promise អញ្ចឹងយើងដាក់ម៉េច I told her I would have គឺ I would have her អូខេខ្ញុំបានប្រាប់នាងហើយថាខ្ញុំនឹងជួយនាង so I can't go back on my word អញ្ចឹង I once word ហ្នឹងគឺបានន័យថាសម្ដីរបស់រណាឧទាហរណ៍ថា
nieng man ai lep some dayរបស់នាងបានទេ she cannot go back on her word ចឹងមកពួកយើងមិនអាចលេបសម្ដីរបស់ពួកយើងបានទេយើងដូរមក we cannot go back on សម្ដីរបស់យើងដើម្បី our របស់ពួកយើង our word ចឹងមកអូខេបាទចឹង yeah I told her I would have her but so I can't go back on my word now I have to have her I cannot break my promise okay បាទខ្ញុំសង្ឃឹមថាអ្នកនឹងមិនលេបសម្ដីចុះសន្យាមួយគេហើយកុំលេបសម្ដីបាទ I hope you won't go back on your word okay I hope you will not go back on your word ខ្ញុំសង្ឃឹមថាអ្នកនឹងមិនណា I hope ខ្ញុំសង្ឃឹមថា you will not អ្នកនឹងមិន go back on your word អ្នកនឹងមិនលេបសម្ដីរបស់អ្នកចុះបើយើងចង់និយាយថាខ្ញុំសង្ឃឹមថានាងនឹងមិនលេបសម្ដីខ្លួនឯងចុះចឹងនិយាយមក I hope she won't go back on her word ចឹងមកអូខេអានឹងវាត្រូវតែរៀនបបែកអញ្ចឹងណាបងប្អូនបាទសន្យាមួយគេមនុស្សអាក្រក់អូខេបាទអញ្ចឹងមកពាក្យមួយទៀតគេហៅថាសាកល្បងសមត្ថភាពនរណាម្នាក់បាទពាក្យថាសាកល្បងគេថា try somebody out ហ្នឹងបែរថាសាកល្បងសមត្ថភាពណាបងប្អូនបាទចង់ដឹងតើគាត់មានលទ្ធភាពមានសមត្ថភាពធ្វើការងារនឹងឬអត់ចវាយខ្ញុំបានសាកល្បងសមត្ថភាពខ្ញុំមួយសប្តាហ៍មុននឹងជួលឲ្យខ្ញុំធ្វើការងារឲ្យគាត់មិន បាទ sorry មិនចេះតែធ្វើឯងបាទឲ្យសាកល្បងសិនណាបងប្អូនតោះឥឡូវយើងមើលបងប្អូនដាច់ចុងបន្តិចអធិស្ឋានណាបងប្អូនដាច់ចុងបន្តិចមើលតន់បាទអធិស្ឋានណា My boss try me out អញ្ចឹងអ្នកបងប្អូន try somebody out ហ្នឹងប្រហែលសាកល្បងសមត្ថភាពគេអញ្ចឹង My boss try me out for a week before hiring me to work for her អញ្ចឹង boss នេះ boss ស្រីបាទអញ្ចឹងបន្ទាប់ពី before នេះកិរិយាសព្ទក៏ត្រូវថែម ing ដែរអូខេ before going please pay my money back មុននឹងចាក់ចេញពីអូនសងលុយអូនសិនមកណាបាទ before giving up please think back to the past មុននឹងបោះបង់គិតទៅអតីតកាលយើងបានចាប់ផ្ដើមសិនមកវាយ៉ាងម៉េចវាវេទនាប៉ុណ្ណារៀនអង់គ្លេសនោះណាបាទ so my boss try me out for a week សាកល្បងសមត្ថភាពខ្ញុំមួយសប្តាហ៍មុននឹង hiring me to work for her ជួលឲ្យខ្ញុំធ្វើការឲ្យនាងឲ្យគាត់ចឹងមកបងប្អូនបាទអូខេបាទខ្ញុំនឹងសាកល្បងនាងពី3ថ្ងៃសិនមិនសាកល្បងនេះមិនដូចណាបងប្អូនសាកល្បងការងារណាដើម្បីឲ្យដឹងថានាងអាចធ្វើបានឬក៏មិនបានណាបាទ I will try her out for 3 days to make sure ពាក្យថា make sure នេះបែរថាដើម្បីឲ្យវាច្បាស់លាស់ដើម្បីឲ្យវាប្រកបថាណា to make sure if she can do it or not so before I decide to give her a job I will try her out for 3 days to make sure if she can do it or not ណាខ្ញុំនឹងសាកល្បងនាង3ថ្ងៃសិនដើម្បីឲ្យប្រកាសថាតើនាង can do it or not អាចធ្វើបានឬមិនបានអញ្ចឹងបងប្អូនបាទនៅក្នុងហ្នឹងវាមានពាក្យខ្លះដូចជាពាក្យថា soon ឆាប់នេះយើងអានថា opportunity ពាក្យនេះអាន drunkard ជនមនុស្សឬក៏ជនប្រមាថមើលតែ accuse ចោទប្រកាន់ hope សង្ឃឹម hire បាទ hire ហ្នឹងប្រហែលតែជួល make sure ធ្វើឲ្យដឹងប្រកាសធ្វើឲ្យច្បាស់អញ្ចឹងបងប្អូនបាទអូខេ so before we finish our class today let me spend around 1 or 2 minutes to review or speak in English together about our phrases okay so anyway we just practice listening and speaking together and I'm so happy to be back I'm so happy and some of my students are waiting for the new video but because of my poor health I'm getting old so yeah my
my body become weak, and yeah, I have a problem with my health quite often recently. All right. So, okay, the first phrase that we are going to learn is that looking forward to something or doing something. Okay, this phrase is that I'm looking forward to seeing you soon. I wish I could see you very soon, but anyway, I have to wait for the right time. Okay. And one more is that I'm looking forward to an opportunity to see you in person. I see you only like via YouTube or Facebook, Telegram, or yeah, something like that. But anyway, I'm looking forward to an opportunity to see you in person someday. I'm so sorry. Burn down. To burn something down by using secret lighter or something, to burn down something. All right, like this guy, this is a drunken man. Yeah, he's drunk every day. So that drunkard burned down his parents' house. That's very bad. That's a very bad son. And this one is that he was accused of burning down the school. So the word accused of, and after of a verb, you have to add ing. Okay, so he was accused of burning down the school. You cannot say he was accused of burning down the school. It's understandable, but it's grammatically wrong. All right. And one more is that go back on one's word. Means you break your promise. You promise to do it, but you do not do it. You cannot do so. So you go back on your word. And this phrase is that I told her I would have, so I can't go back on my word. I have already promised that I will have her, but so I cannot go back on my word. Okay, I'm so sorry. I have to do it. Right? I have to do it. Okay. And for this word is that I hope you won't go back on your word. When you promise me, I strongly believe in you, so I hope you won't go back on your word. Okay, please keep your promise. Okay, yeah. And one more is that try somebody out. To try somebody out means you test his or her ability before you decide to give some job for him or for her to do it. Okay. Let's see this example. My boss tried me out for a week before hiring me to work for her. She just wanted to test my ability if I can do it or not. So she tried me out for a week. Okay, anyway, I passed it. I got it. I got my job. Okay. And one more is that I will try her out for 3 days to make sure if she can do it or not. I cannot give the job without trying her out. So, yeah, anyway, I have to take time to do it. Yes, and this is some new vocabulary. Soon, opportunity, drunkard, accuse, hope, hire, and make sure. So that's all for today. Thank you so much for your support. See you at the next video. Thank you so much. Bye bye.